ដល់ពេលបាក់តំបន់ជីវិតថ្មីហើយលីសាចេញពី YG ភ្លាមនិងបាក់ក្រុមហ៊ុនខ្លួនឯងថ្មីលីសាជាសមាជិករបស់ក្រុម Blackpink បានប្រកាសពីជំហានបន្ទាប់របស់នាងក្រោយពីសម្រេចចិត្តចាកចេញពី YG បាតុបីជាលីសាបានស្ងប់ស្ងាត់ពីគម្រោងអនាគតរបស់នាងជាមួយនឹងផលិតកម្ម YG ពេលនេះគ្រប់យ៉ាងមានពន្លឺបន្តិចបន្តិចហើយដោយក្នុងនោះដែរលីសាត្រូវបានកាត់ຕົកជាមួយនឹងការបង្ហាញមុខនៅក្នុងគណៈកម្មាធិផ្សេងផ្សេងមានវត្តមានលឺគ្រប់ទស្សនវិទ័យនិងសហការជាមួយនឹង Ma Jihao ល្បីល្បីកាលពីថ្មីថ្មីនេះលីសាបានចេញសេចក្តីប្រកាសថ្មីមួយនៅលើបណ្ដាញសង្គមរបស់នាងដោយអ្នកគាំទ្របានចោទចែកគ្នាតាក់ទងទៅនឹងបទចម្រៀង album ថ្មីនឹង បីតាកាតបតៃមុខរបស់នាងក៏ផ្លាច់ពីមុនដែរជាក់ស្ដែងកាលពីថ្មីថ្មីនេះលីសាបានធ្វើការប្រកាសជាផ្លូវការឲ្យថានៅលើកណន័យ Instagram របស់នាងបានបង្ហោះរូបថតដ៏គួរឲ្យទាក់ទាញនិងមានភាពភញាក់ផ្អើលជាមួយនឹង Caption ក៏ដូចជាភ្ជាប់ទៅប្រព័ន្ធផ្សព្វផ្សាយសង្គមផងដែរបន្ទាប់ពីបង្ហោះវីដេអូខ្លីៗនៅលើ Instagram @viral នាងបានបង្ហាញព័ត៌មានមួយចំនួនពីករងនេះដោយបានប្រកាសថាវាជាក្រុមហ៊ុនដែលបង្ហាញពីចក្ខុវិស័យរបស់នាង នៅក្នុងពិភពดนตรีសិល្បៈអវ៉ៃដែលលីសាក្រងតុកសម្រាប់ក្រុមហ៊ុនថ្មីនេះក៏ជាការបង្ហាញថាវាគឺជាក្រុមហ៊ុនគ្រប់គ្រងសិល្បៈក៏ប៉ុន្តែនៅពេលបច្ចុប្បន្នលីសាទៅតែខ្លាចជាសិល្បៈក៏តែមួយគត់នៅក្នុងបញ្ជីទាំងលីសាទាំងចេននីបានបង្កើតក្រុមហ៊ុនស្លាយយាហូវផ្ទាល់ខ្លួនវានឹងគួរឲ្យរំភើបក្នុងការសម្លឹងឃើញនៅអនាគតរបស់តារាទាំងពីរអវ៉ៃដែលគួរឲ្យភ្ញាក់ផ្អើលទៀតនោះអ្នកគ្រប់គ្រងពិតជារំភើបក្នុងការទទួលយកចំឡ ாய் បន្តតាមទៀតឲ្យលីសាប្រកបជា និងបញ្ចេញអតិពលច្បាស់ក្នុងនាមជា girl boss និងនាមជា CEO ផងដែរ